ដឹងតែចំណេញច្រើនហ្មងស្តុកថ្មីទៀតហើយបងប្អូនអានេះខែថ្មីមកក្តៅក្តៅបាទទុំកាត់បាន Denza D9 2025ក្រដាសពុនគីឡូក៏ប្រើតិចទេទៅបានតែ5000គីឡូជាងឯងហើយឡានថ្មីខ្លាំងអញ្ជើញមកមើលខាងក្នុងទៀតមកនេះនេះបងប្អូនមើលគ្រឿងក្នុងហើយមើលពុកនៅថ្មីមែនទែនព្រោះ5000គីឡូគឺដូចអត់ប្រើអញ្ចឹងស្បែកពុកនៅថ្មីខ្លាំងណាស់បាទដៃចកោតមើល DVD នៅថ្មីអែនៅ feel នៅស្កុតនៅអីឥឡូវហើយអានេះភ្លើង dim វាស្អាតណាស់យប់ឡើងគឺកាន់តែស្អាតបាទ Denza មួយគ្រឿងនេះណាដូចគ្រឿងមុនមុនដូចគ្នាដែរបាទប៉ុន្តែអ្វីដែលខុសដឹងអត់នេះដបោផ្កាយបាទស្អាតមែនតើអានេះស្បែកឆៅណាហើយមានដបោផ្កាយទៀតបាទពាក់ព័ន្ធមួយ option គឺតុកមកគូបាទកៅអីម៉ាស្សាក្តៅត្រជាក់ទូទឹកកកមានដូចតែគ្នាទេអ្វីដែលខុសគឺមានតែដបោផ្កាយនៅខាងលើនេះតែសំខាន់គឺឡាននេះមួយគ្រឿងនេះគឺថ្មីខ្លាំងដឹងតែចំណេញច្រើនហ្មងសម្រាប់រថយន្តមួយគ្រឿងនេះណាបាទ Denza N9 2025បើសិនជាចាប់អារម្មណ៍អាច call លេខទូរស័ព្ទនៅខាងក្រោមបានបាទសូមអរគុណ។